បាទសួស្តីនេះគឺជាអឺទ្រុងបន្តរបស់បងបងកសិករនៅក្នុងភូមិដែលគាត់បានទិញកូនពីយើងឃើញថាទីមានសុខភាពល្អការលូតលាស់ក៏ល្អដែរហើយជាពិសេសគឺអត់មានពពួកជំងឺមកបៀតបៀននឹងម្ដងណាច្រើនដែរកណ្ណាត់អីច្រើនគួរសមដែរដល់ថាវាជាំជាំតិចតិចចាំប្រាប់គាត់ថា ទឹកគួរតែយកទៅណាអញ្ចឹងណាOK អាទាធំធំដែរនេះដូចជាប្រហែលនេះ50ក្បាលដល់សល់ប្រហែលដូចជា45ធំធំហើយប៉ុណ្ណេះធំធំហើយក៏ប្រហែលជាទាខ្លះបានដកកន្ទុយទាខ្លះអត់បានដកកន្ទុយនេះអាហ្នឹងវាអាស្រ័យទៅលើការចិញ្ចឹមដែរអ្នកខ្លះចូលចិត្តដកកន្ទុយអ្នកខ្លះបើយើងចិញ្ចឹមច្រើនយើងអត់មានពេលទេដកកន្ទុយយើងច្រើនហឹម ចាំដូរឲ្យគាត់ដាក់កតោទឹកទៅឲ្យរៀងឆ្ងាយនៅនោះចង់ឈឺជើងហើយណាអូមន់មន់សាសាទេមន់OK អរគុណច្រើនជម្រាបលា។